សួស្តីបងប្អូនប្រិយមិត្តជាងទូរស័ព្ទទាំងអស់ថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយបង្ហាញអំពីនេះរបៀបកែច្នៃឧបករណ៍មួយនេះគេហៅថា USB Jig វាអាចជួយយើងបានជំនួសប៊ូតុង power ក្នុងករណីខ្លះដែលទូរស័ព្ទខូចប៊ូតុង power យើងអត់អាចបើកធ្វើតេស្តបានយើងអាចប្រើអានេះដោតចូលបានឬក៏ពេលខ្លះយើងដោះទូរស័ព្ទគេជួសជុលកន្លែងនេះកន្លែងនោះទៅវាផ្លុំកម្ដៅខ្លាំងទៅវាអាចប៉ះត្រូវកង់ដង់ឬ IC កន្លែងណាមួយវាអាចធ្វើឲ្យរលត់អញ្ចឹងយើងអាចគិតថាវាខូចកន្លែង IC ភ្លើងឬក៏ CPU ឬក៏អាចដាច់ប៊ូតុង power អញ្ចឹងយើងអាចប្រើអានេះបាន USB Jig នេះដើម្បីធ្វើតេស្តមើលតើវាដាច់ខ្សែ power ឬក៏អត់គឺយើងគ្រាន់តែដោតវាអញ្ចឹងដោតវាចូលចឹងទៅយើងគ្រាន់តែដោតវាចូលអញ្ចឹងទៅមិនបាច់ចុចប៊ូតុង power ក៏វាឆេះដែរវាអាចជំនួសប៊ូតុង power បានឥឡូវខ្ញុំសូមដោតឲ្យមើលម្ដងទៀតដោះថ្មចេញសិនចូលវិញឃើញវាបើកខ្លួនឯងបានយើងអាចបើកដោយអត់ករណីដែលប៊ូតុង power ខូចយើងអាចប្រើឧបករណ៍នេះជំនួសបានឥឡូវខ្ញុំសូមប្រាប់ពីវិធីក្នុងការតឧបករណ៍នេះដំបូងគឺយើងយកដុំកៅថ្មដែលខូចដុំកៅថ្មដែលខូចមួយមកហើយដោះវាចេញមកវាចេញចេះរួចយើងយកកង់ដង់នេះកង់ដង់ពួកនេះយើងវាស់ទៅកាច់ទៅអូមលេខ10ហើយវាស់ទៅបើវាឡើងបានពាក់កណ្ដាលអីគឺយើងអាចយកវាមកតបានហើយគឺយើងត2គ្រាប់ចេះ2គ្រាប់ក៏បាន3គ្រាប់ក៏បានត2គ្រាប់ចេះហើយរបៀបដែលតគឺយើងត្រូវតជើងទី4និងជើងទី5គឺតដូចនៅរូបនៅក្នុងកុំព្យូទ័រនេះអញ្ចឹងគឺយើងតពីជើងទី4នេះចូលទៅកង់ដង់2គ្រាប់រួចហើយតកង់ដង់2គ្រាប់យើងដាក់នៅនេះតពីកង់ដង់2គ្រាប់នឹងទៀតតខ្សែចូលជើងទី5អញ្ចឹងយើងអាចប្រើវាបានហើយនេះចំណុចខ្ញុំធ្វើការបង្ហាញអានេះខ្សែយើងយកខ្សែ USB ខ្សែសាកថ្មទូរស័ព្ទដែលខូចមកធម្មតាវាអញ្ចឹងហើយយើងឆ្កឹះវាចេញមកតមកនេះចំណុចដែលខ្ញុំគូសនេះគូសក្រហមជើងទី5វារត់ជើងទី5វានេះយើងមើលទៅខ្សែវារត់ចូលអាមួយណានេះយើងតពីហ្នឹងទៅតចូលពីនេះទៅចូលទៅកង់ដង់2គ្រាប់បន្ទាប់មកតពីកង់ដង់2គ្រាប់ចូលមកជើងទី4នេះវិញនេះជើងទី4ហ្នឹងគឺយើងតមកម្ដុំនេះដែរគឺយើងត្រូវវាស់រមើលវាស់ពីចុងនេះទៅអានេះបើអូម៉ែត្រវាស់មើលទៅជើងទី4វារត់ចូលជើងណាមួយក្នុងនេះវាមានសងខាងហើយបន្ទាប់ពីតហើយគឺយើងបានចេះតជាទម្រង់បែបនេះ
នេះគឺតរបៀបអញ្ចឹងតជើងទី4នេះចូលមកកង់ដង2គ្រាប់ឬ3គ្រាប់ទៅហើយតពីកង់ដងចូលជើងទី5តមកយើងយកកាវទៀនបិទវាក៏បានឬក៏មិនបាច់បិទក៏បានដែរបន្ទាប់ពីតរួចគឺវាមានរូបរាងអញ្ចឹងតរបៀបហ្នឹងគឺតជួយពីជើងទី4មកតចូលកង់ដង1តមកតចូលកង់ដង1ទៀតតមកតចូលជើងទី5ឥឡូវខ្ញុំសូមបង្ហាញឲ្យមើលម្ដងទៀតយើងដាក់ថ្មចូលទៅមិនបាច់ចុចប៊ូតុង power ទេគឺដោតចូលតែម្ដងឃើញវាឆេះខ្លួនឯងអញ្ចឹងរបៀបតUSB Jig ជំនួសប៊ូតុង power វាមានតែប៉ុណ្្នឹងឯងខ្ញុំសូមអរគុណដែលបានទស្សនាវីដេអូនេះហើយជួយកុំភ្លេចជួយចុច Subscribe Channel YouTube របស់ខ្ញុំផងបាទសូមអរគុណ